សូមបង្កើនការប្រុងប្រយ័ត្នអត្តពលផ្ជុះពី B បិនកានិងពូលឡាសានកើតឡើងកន្លងតែមួយបន្តបោកបក់មកលើកម្ពុជាក្រសួងធនធានទឹកនិងអូតូនីយមនៅព្រឹកថ្ងៃអង្គារបានប្រាប់ពលរដ្ឋនៅជាប់ដងទន្លេឲ្យបង្កើនការប្រុងប្រយ័ត្នក្រោយពីពិនិត្យឃើញកម្ពស់ទឹកកំពុងហក់ឡើងជាបន្តបន្ទាប់ត្បិតក្រសួងព្យាករណ៍ឃើញថាចាប់ពីថ្ងៃទី17រហូតដល់ថ្ងៃទី19ខែកញ្ញាឆ្នាំ2024អត្តពលព្យុះទី13ឈ្មោះ B បិនកាជាមួយព្យុះទី14ឈ្មោះពូឡាសានបន្តមានអត្តពលខ្លាំងលើខ្យល់មូសុងនៃរដីក្រសួងបញ្ជាក់ថាស្ថានភាពជលសាស្ត្រទន្លេមេគង្គទន្លេសាបនិងទន្លេបាសាក់ទឹកបាននឹងកំពុងហក់ឡើងជាបន្តបន្ទាប់ហើយនេះសូមក្រសួងស្ថាប័នអាជ្ញាធរដែនដីពាក់ព័ន្ធនិងបងប្អូនប្រជាពលរដ្ឋដែលរស់នៅតាមដងទន្លេមេគង្គទន្លេសាបនិងទន្លេបាសាក់ជ្រាបជាព័ត៌មាននិងបង្កើនការយកចិត្តទុកដាក់ប្រុងប្រយ័ត្នខ្ពស់ដើម្បីជៀសវាងគ្រោះថ្នាក់ផ្សេងៗដែលអាចកើតឡើងមានឡើងជាយថាហេតុជាមួយគ្នានោះបើតាមការព្យាករណ៍ដាច់ដោយឡែកមួយទៀតក្រសួងបានរកឃើញថាព្យុះទី13ឈ្មោះ B បិនកាជាមួយនឹងព្យុះទី14ឈ្មោះពូឡាសានកើតឡើងកន្លងតែមួយមានអត្តពលខ្លាំងលើខ្យល់មូសុងរដីបក់លើសមុទ្រអាន់ដាម៉ាន់ឈូងសមុទ្រថៃខណៈសម្ពាធទាបនៅបន្តគ្របដណ្ដប់លើភាគកណ្ដាលនៃអាងទន្លេមេគង្គសមុទ្រចិនខាងត្បូងនិងលើព្រះរាជាណាចក្រកម្ពុជាស្ថានភាពបែបនេះនឹងធ្វើឲ្យតំបន់វាលទំនាបមានសីតុណ្ហភាពមធ្យមអបបរមា23អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា34អង្សាសេខ្យល់បក់មកពីទិសនិរដីនិងទិសពាយ័ព្យក្នុងល្បឿនមធ្យម4ម៉ែត្រក្នុង1វិនាទីខេត្តបន្ទាយមានជ័យបាត់ដំបងពោធិ៍សាត់សៀមរាបកំពង់ឆ្នាំងកំពង់ធំកំពង់ចាមត្បូងឃ្មុំព្រៃវែងស្វាយរៀងកណ្ដាលតាកែវនិងរាជធានីភ្នំពេញអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 60% ឯតំបន់ខ្ពង់រាបសីតុណ្ហភាពមធ្យមអបបរមា23អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា33អង្សាសេខ្យល់បក់មកពីទិសនិរដីនិងទិសពាយ័ព្យមានល្បឿនមធ្យម 5.5 ម៉ែត្រក្នុង1វិនាទីខេត្តកំពង់ស្ពឺប៉ៃលិនអូដរមានជ័យព្រះវិហារស្ទឹងត្រែងក្រចេះរតនគិរីមណ្ឌលគិរីតំបន់ជួរភ្នំក្រវាញនិងជួរភ្នំដងរែកអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 60% ដោយឡែកតំបន់មាត់សមុទ្រសីតុណ្ហភាពមធ្យមអបបរមា23អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា33អង្សាសេខ្យល់បក់មកពីទិសនិរដីនិងទិសពាយ័ព្យមានល្បឿនមធ្យម 5 ម៉ែត្រក្នុង1វិនាទីខេត្តកោះកុងព្រះសីហនុកំពតកែបនិងជួរភ្នំបូកគោអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 80% រលកសមុទ្រមានកម្ពស់មធ្យមអបបរមា 1.50 ម៉ែត្រនិងកម្ពស់មធ្យមអតិបរមា 2.25 ម៉ែត្រផងដែរFafa 007ជាជម្រើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នក Fafa 007ធំជាងគេល្អផ្ដាច់គេ